បាទខ្ញុំបានសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលតែងតែតាមដានព័ត៌មានតាមសង្គម YouTube ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទលើកយកព័ត៌មានមួយដែលទាក់ទងទៅនឹងចំណេះដឹងដែលមានចំណងជើងថាវីតាមីន5យ៉ាងដែលស្ត្រីអាចទទួលទានហើយនឹងជៀសវាងពីជំងឺធ្ងន់ធ្ងរផ្សេងផ្សេងយើងដឹងរួចមកហើយថាស្ត្រីជួបការលំបាកច្រើនយ៉ាងណាស់រាប់មិនអស់ការប្រឈមនឹងជំងឺក៏មានភាគរយច្រើនដែរសម្រាប់មិត្តមិត្តនារីដែលមានសុខភាពខ្សោយពីកំណើតវិញកាន់តែមានហានិភ័យខ្ពស់ជាក់ស្ដែងអ្នកចាំបាច់គួរណាតែមានជាតិវីតាមីនដែលជួយបំប៉នសរីរាង្គឲ្យមានភាពរឹងមាំនិងកម្លាំងខ្លាំងក្លាដូច្នេះហើយនៅខាងក្រោមនេះគឺជាវីតាមីន5យ៉ាងដែលនារីគួរតែទទួលទានវាដើម្បីការពារខ្លួនពីជំងឺផ្សេងៗដែលអាចកើតមានឡើងនៅលើរាងកាយ1វីតាមីន A មានសារធាតុ antioxidant ដល់ដែលជួយរក្សារាងកាយរបស់អ្នកឲ្យមានសុខភាពល្អនិងបន្ថយភាពចាស់ជ្រីវជ្រួញវាមាននៅក្នុងផ្លែល្ពៅប៉េងប៉ោះការ៉ុតស៊ុតទឹកដោះគោគ្រាប់ធញ្ញជាតិផ្លែអាលឹកនិងត្របែកជាដើមទី2វីតាមីន B12 វាជួយជំរុញកោសិកានិងកាត់បន្ថយភាពស្ពឹកស្រពន់ទន់ដៃទន់ជើងហើយក៏ជួយជាបាលផ្នែកថ្មីសក់ស្លោតបបូរមាត់ប្រេះជ្រួញនិងកន្ទួលរមាស់ផងដែរវាមានច្រើនក្នុងសណ្ដែកដីសិតបន្លែបៃតងសណ្ដែកសៀងគ្រាប់ធញ្ញជាតិនិងសុទ្ធបៃវីតាមីន B6 វាជួយពង្រីកការពារអរម៉ូនក្នុងរាងកាយនិងបង្ការជំងឺតានតឹងការភ្លេចភ្លាំងនិងបេះដូងដូច្នេះអ្នកគួរតែញ៉ាំផ្លែចេកគ្រាប់ធញ្ញជាតិផ្លែប៊ឺសាច់គ្រឿងសមុទ្រសណ្ដែកនិងដំណាប់4វីតាមីន B7 វាជួយឲ្យកោសិកាលូតលាស់និងរក្សាឲ្យឆ្អឹងក្រចកស្បែកនិងសក់មានសុខភាពល្អវាក៏រក្សាឲ្យសម្ពាធឈាមដើរស្រួលគេងលក់ស្រួលជាដើម5វីតាមីន B9 វាត្រូវបានណែនាំឲ្យស្ត្រីដែលមានអ្វីចំណាស់នឹងបង្ការកុំឲ្យមានជំងឺបេះដូងមហារីកការភ្លេចភ្លាំងការធ្លាក់ទឹកចិត្តនិងបាត់ការចងចាំ បាទអរគុណច្រើនពុកម៉ែបងប្អូនទាំងអស់ដែលបានតាមដានស្ដាប់នៅព័ត៌មាននេះហើយសូមជួយ Like Share និង Subscribe ផងបាទសូមអរគុណច្រើន